ត so, so so ើលោកអ្នកស្គាល់ផ្លែរ៉ាស់ប៊ឺរីដែរទេតើផ្លែរ៉ាស់ប៊ឺរីមានអត្ថប្រយោជន៍អ្វីខ្លះដល់សុខភាពបើយោងស៊ុំស្វាគមន៍លើអ្នកការខ្មៃ23នៅក្នុងគ្លីនិកខ្មៃ23និងជាតប្លេជួរនៅអត្តបតសុខភាពដែលតពតងទៅនឹងអត្ថប្រយោជន៍របស់ផ្លែរ៉ាស់ប៊ឺរីបើនិយាយអំពីផ្លែរ៉ាស់ប៊ឺរីគឺជាផ្លែឈើមួយប្រភេទដែលសម្បូរទៅដោយអរំម្យ៉ាងវិញទៀតគឺវាសម្បូរទៅដោយវីតាមីនសារធាតុប្រឆាំងតិនុកស៊ីតកម្មនិងជាតិសរសៃផ្លែរ៉ាស់ប៊ឺរីគឺជាផ្លែឈើដែលមានរសជាតិឈ្ងុយឆ្ងាញ់គុណប្រយោជន៍ជាច្រើនល្អសម្រាប់សុខភាព ម so ានក so ំហាប់អាស៊ីតអាឡូហ្គីកខ្ពស់ដែលជាសមាសធាតុផេណូលីដែលត្រូវបានកេះស្គាល់ដោយសារតែលក្ខណៈប្រឆាំងតានអុកស៊ីតកម្មរបស់វាប្រេងពីផ្លែរ៉ាស់ប៊ឺរីក៏មានទຸນណីតិការពារកម្ដៅថ្ងៃហើយលុបពីទីទៀតវាក៏ជួយការពារជំងឺធ្លាក់និងคล้ายនៅក្នុងថ្លើមព្រមទាំងមានលក្ខណៈប្រឆាំងតានពីភិបច្ចះផងដែរតាមរយៈការធ្វើឲ្យប្រសាឡានៃប្រព័ន្ធពីផ្សំរបស់យើងផ្លែរ៉ាស់ប៊ឺរីទាំងអស់នេះក៏ជួយក្នុងការថែរក្សាសុខភាពទូទៅរបស់យើងដូច្នេះបើយើងនិយាយអំពីអាហារបរិធម្មរបស់ផ្លែរ៉ាស់ប៊ឺរី យោងតាមក្រសួងកសិកម្មអាមេរិកបានដឹងថាផ្លែ Raspberry គឺជាប្រភពដ៏ល្អនៃវីតាមីន C, ម៉ងកាណេនិងជាតិសរសៃនៃចំណីอาหารគឺវាសម្បូរតដោយវីតាមីន B, Acid Folate, តង់ដ so ែកន no ិងដែកហើយក៏មានកំហាប់អង់ទីអុកស៊ីដង់ខ្ពស់បំផុតនៅក្នុងចំណោមផ្លែឈើទាំងអស់នេះផ្លែ Raspberry ក៏មាននៅក្នុងសមាសធាតុខ្ពស់នៃជាតិសរសៃដែលត្រូវបានកេរប់ក្នុងចំណោមอาหารរោគជាតិដែលមានជាតិសរសៃខ្ពស់បំផុតជាតិសរសៃនេះគឺមានប្រហែលជា20%នៃទម្ងន់សរុបរបស់ផ្លែ Raspberry កាបូនឌីត្រាតនៅក្នុងផ្លែ Raspberry ផ្លែរ៉ាស់ប៊ឺរីមួយពេងគឺមានកាបូនអ៊ីត្រាតប្រហែលជា15ក្រាមដែលទាំងនេះគឺទាបជាងផ្លែឈើដទៃទៀតដូចជាផ្លែប៉ោមតែវាមានជាតិអាស៊ីខ្ពស់រហូតដល់8ក្រាមនិងមេតាកាជាតិស្ករគឺ5.4ក្រាមទាំងនេះវាធ្វើឲ្យផ្លែរ៉ាស់ប៊ឺរីមិនត្រឹមតែមានជាតិស្ករតិចនោះទេប៉ុន្តែក៏ជាជំនួយដល់ល្អផងដែរនៅពេលដែលនិយាយអំពីកាបូនអ៊ីត្រាតដែលមានសុខភាពល្អងាយមានចាប់អារម្មណ៍អំពីអត្ថប្រយោជន៍របស់ផ្លែរ៉ាស់ប៊ឺរីវិញម្ដងទីមួយគឺសម្បូរទៅដោយអង់ទីអុកស៊ីដង់ Black raspberry គឺសម្បូរទៅដោយសារធាតុប្រឆាំងទៅនឹងអុកស៊ីតកម្មយ៉ាងខ្លាំងក្លាដែលត្រូវបានគេស្គាល់ថា anthocyanin ការសិក្សាបានបញ្ជាក់ថា anthocyanin គឺអាចជួយកាត់បន្ថយហានិភ័យនៃជំងឺរំ라이មួយចំនួនដូចជាជំងឺទឹកនោមផ្អែមជំងឺមេតាបូលីសនិងការឆ្លងមេរោគអតិសុខុមប្រាណទីពីរគឺជំនួយដល់ការសម្ប្រប់ធ្ងន់ Black raspberry គឺមានជាតិសរសៃនៅក្នុងចំណីអាហារ mongonide ខ្ពស់រីឯកាបូនអ៊ីត្រាស់ក៏ក្នុងខ្លាញ់តិច ដែលផ្សេងគឺជឿក្នុងការពង្រីកពេលបញ្ចិចោលរបស់កាពះដែលធ្វើឲ្យអ្នកមានអារម្មណ៍ថាឆ្អែតបានយូរហើយវាក៏ជួយក្នុងការធ្វើឲ្យចលនាពូវារបស់យើងគឺមានភាពទៀងទាត់ផងដែរវាមានប្រតកក្នុងมองកាណេនៅក្នុងបរិមាណឲ្យជួយក្នុងការរក្សាអត្រារបលអាហារឲ្យបានខ្ពស់តែនេះគឺជឿក្នុងការដបបំលែងចិត្តខ្លាញ់ទី3គឺកាត់បន្ថយស្នាមជ្រួញការសិក្សាជាច្រើនរបស់អាង្គអតីគុណប្រយោជន៍របស់ផ្លែរ៉ាស់ប៉ារីនៅក្នុងការដោះស្រាយបញ្ហាតកតទៅនឹងស្បែក ការសិក្សាឆ្នាំ2019កន្លងទៅបានជួបផ្សាយនៅក្នុងអត្ថបទឆ្នាំអុកស៊ីតកម្មនិងភីបយូអងវ៉ៃនៃកសិការបានរកឃើញថាផ្លែរ៉ាស់ប៊ឺរីចម្រាញ់គឺជួយកាត់បន្ថយការកੁយខាតស្បែកដែលបដិសណលមកពីការប៉ះពាល់នៅក្នុងការប្រើស្ម័យ UV ដល់ហើយការសិក្សានៅលើសត្វនៅក្នុងឆ្នាំ2020កន្លងទៅក៏បានបញ្ជាក់ផងដែរថាផ្លែរ៉ាស់ប៊ឺរីគឺអាចជួយកាត់បន្ថយការរមាស់និងការរលាកដែលតែកតងទៅនឹងអាលែកស៊ីទី4គឺការពារការមើលមិនឃើញឬក៏ប្រលិភ្នែកដោយសារតែសារធាតុមួយយ៉ាងដែលមានឈ្មោះថាអធូសាយានីននិងវីតាមីន C ដែលត្រូវបានគេរកឃើញនៅក្នុងផ្លែរ៉ាស់ប៊ឺរី COVID វាល្អសម្រាប់សុខភាពភ្នែករបស់យើងផងដែរការសិក្សាមួយបានរកឃើញថាសម្ធាតុ phenolics ដូចជា anthocyanin នៅក្នុងផ្លែ raspberry ក៏អាចជួយទប់ស្កាត់ការឆ្លងនៃកូវីដ -19 ទៅពីយុកនិងជួយការការពារការចុះខ្សោយនៃភ្នែកវីតាមីន C ក៏ត្រូវបានរាប់បញ្ចូលលើក្នុងចំណោមសារធាតុសំខាន់ៗផ្សេងៗជាច្រើនទៀតដែលត្រូវការដើម្បីក្នុងការការពារជំងឺភ្នែកនិងការចុះខ្សោយនៃភ្នែកទី5គឺប៉ណ្ដឹងប្រព័ន្ធភិតផ្សំ ផ្លែរ៉ាស់ប៊ឺរីអាចធ្វើការដកអស្ចារ្យសម្រាប់ប្រព័ន្ធភាពសាំរបស់យើងការសិក្សានៅក្នុងឆ្នាំ2016កន្លងទៅបានបញ្ជាក់ថាផ្លែរ៉ាស់ប៊ឺរីនេះគឺសម្បូរទៅដោយសារធាតុប្រឆាំងអុកស៊ីតកម្មដែលមានប្រសិទ្ធភាពដូចជាជាតិបំពង់ផងដែរធាតុទាំងនេះគឺមានភាពពាន់ប្រសពក្នុងការពង្រឹងប្រព័ន្ធភាពសាំរបស់យើងនិងជាអរិង្កាយរបស់យើងគឺប្រយុទ្ធប្រឆាំងទៅនឹងជំងឺផ្សេងៗទី6គឺដំណ ্লাই អាហារបឋមខ្ពស់ យោងតាមក្រសួងកសិកម្មរបស់អាមេរិកបានដែលដឹងថាផ្លែរ៉ាស់ប៊ឺរីនេះគឺជាប្រភពដបសារនៃម៉ងកាណេសនិងវីតាមីន C ដែលជាសាធាតុប្រឆាំងអុកស៊ីតកម្មដ៏សំខាន់ចំណូនទីដែលការ piece ជីវលកាកនៅក្នុងរាងកាយពីការខូចខាតដោយតង់អុកស៊ីសែនវិធីការសន្តិធិញចំឃ្ពស់របស់ផ្លែរ៉ាស់ប៊ឺរីធ្វើឲ្យពួកគេគឺខ្លាយទៅជាជំរឿដ៏ល្អសម្រាប់អាហារដ៏ឆ្លាតវៃជាមួយនឹងសាធាតុញចំឃ្ពស់និងអត្តពលលើកម្រិតចិត្តស្គាល់នៅក្នុងជាមទៀបផ្លែរ៉ាស់ប៊ឺរីគឺស្ថិតនៅក្នុងចំណ among <imitation> ផ្លែឈើទាំងអស់ដែលមានសុខភាពល្អជាងគេ សម្រាប់បាតបតនេះខ្មែរ23បានដកស្រង់ចេញពី hell.com អកលនេះបានចំណាយពេលវេលាក្នុងការតាមដានដេស្ណានក៏ដូចជាស្ដាប់នៅអត្តបតបនេះបើសិនបាទលោកអ្នកចិត្តសូមកុំភ្លេចចុចតាម Channel YouTube ដែលមានឈ្មោះថាខ្មែរ 23.subscribe ឬក៏ដាក់ពាក្យកណ្ដឹងនិងចិត្ត Follow នៅលើ Facebook Page ឬក៏ TikTok Account ដែលមានឈ្មោះថាខ្មែរ23